ឡឡូបងប្អូនជាទីគោរពស្រឡាញ់ចាមកឃើញ caption ណាបងប្អូនថ្ងៃនេះថ្ងៃល្អលៀបជ័យបងប្អូនមកយកលៀបជ័យសេរីសុស្ដីអ្វីដែលសំខាន់ថ្ងៃនេះ10ដុល្លារ15 20 25ជូនបងប្អូនចា1ទិញ2ថែម1ទៀតឲ្យតែទិញ2ឬដឹងតែមានកាដូថែមអញ្ចឹងកាដូពិសេសសម្រាប់បងប្អូនក្នុងថ្ងៃនេះចាគឺមាន promotion ពិសេសធំធេងមែនទែនតោះមុននឹងចូលទៅដល់ការលក់ដូរអូការលើកឲ្យបងប្អូនមើលថាអាណា10រៀលអាណា5រៀលអាណាដេញអ្នកមាន5រៀលទេបងប្អូនអាណាដេញអ្នក15ខ្សែដៃខ្សែជើងកណ្ដឹងដៃកណ្ដឹងជើងបងប្អូនចង់ចូលមកណាសូមផ្ឆ្នាំមួយសិនដើម្បីឲ្យវា power ranger វារៀងធូរតិចហ្នឹងឲ្យសារដែលអត់ចង់ឃ្លីសួតឃ្លីថ្លៃបន្តិចមកសួស្រីបងស្រីស្អាតខ្លាំងខ្លាំងអរគុណច្រើនអូនសម្បានចាតែអរគុណត្រូវតែស្អាតជានិច្ចណាសម្រាប់ស្រីស្រីគ្នាយើងចង់បានស្បែកមុខស្អាតក្មេងជាងវ័យសាច់សក់ខ្ចីគឺថាអូខេផលិតផលខាងខ្ញុំគឺមានឲ្យ the best តាមដងចង់ពីចុងសក់ដល់ចុងជើងនិយាយរួមទៅមានសពគ្រប់បែបយ៉ាងណាបងប្រុសបងស្រីបងប្រុសបងអូនស្រីទាំងអស់គ្នាអឺនិយាយរួមទៅខ្ញុំនិយាយរឿងមួយទៀតណាអ្នកតាក់ទងជាមួយនឹងការប្រម៉ូសិនបងប្អូនឲ្យការប្រម៉ូសិនវាមានពេលវេលារបស់វាហើយខ្ញុំកំពុងតែនឹកឃើញរឿងមួយបងប្អូនខកគ្នាតាម10000ខ្ញុំថាសុំ10000ទៀតទៅបងយកសាប៊ូមកដបទៀតទៅអើយលោកអើយលោកហេតុអីទៅណោប្រាប់ហើយថាវាមិនងាយមានទេប្រម៉ូសិនដល់ធំអស្ចារ្យអញ្ចឹងបងប្អូនណាដែលគាត់បានឃើញហើយក៏ទទួលយកទិញយកអាហារហើយបើសិនណាជាបងឯងនៅយឺតយ៉ាយនៅអាដេញនេះនៅចាំប្រម៉ូសិនវាមិនងាយទេបងអូនអើយចាស្អាតរហូតសុភមង្គលអរគុណច្រើនណារីបងសំឡាញ់ចិត្តអរគុណទាំងអស់គ្នាអរគុណអរគុណពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាណាចាតោះឥឡូវបើសិនណាជាមណាត់តាចូលឡាយសៀខ្ញុំម្នាក់មួយមកឥឡូវខ្ញុំមានប្រម៉ូសិនធំធេងមាន5ដុល្លារ10ដុល្លារ20ដុល្លារនិង25ដុល្លារបងប្អូនណាទិញ2ថែមមួយទៀតគ្រប់មុខផលិតផលគ្រប់មុខអីវ៉ាន់ទាំងអស់ណាយើងមានតាមលំដាប់លំដោយមានតាមលំដាប់ឆ្នាំមានតាំងពីបោះតោះឥឡូវសៀមួយសិនផឹកឆ្នាំមួយសិនដើម្បីយក power ranger ទីសិនចាព្រោះថ្ងៃនេះរវល់រហូតបងប្អូនទាំងអស់គ្នាប៉ះទៅត្រូវងើបតាំងម៉ោង5បើតាឡៃរវល់ busy busy ចឹងទៅដេកជ្រុលយ៉ាងណាអូខេអកប៉ាត់បងប្អូនរបស់គ្នាត្រូវរងចាំទស្សនាការ live របស់ខ្ញុំគឺការ live របស់ខ្ញុំនៅពេលព្រឹកម៉ោង10មិន10អីចឹងណាបងប្អូនឬក៏តាមហ្នឹងហើយពីពិសេសយប់ក៏ខ្ញុំត្រូវ live ទៀតដែរចាប់ពីឱកាសក្នុងដើមចុងខែ8នេះទៅព្រោះបើសិនណាគេឲ្យធូរស្រាសុខភាពតិចសិនព្រោះថាសុខភាពរបស់យើងឥឡូវនេះអំណោយមិនអំណោយផលទេចាសុខភាពខ្ញុំវារៀងធូរធ្ងរដែរបងប្អូនមករយៈនេះប៉ុន្តែថានៅតែស៊ូបានស៊ូឡាយស៊ូឲ្យបងប្អូនដល់គ្នាបានចូលមើលក្នុងការឡាយចាអ្វីដែលសំខាន់បងប្អូនណាថ្ងៃនេះគឺចូលមកគឺហេងមែនទែនជួយឡាយមួយសែមួយបងប្អូននឹងទទួលបាននៅកាដូពិសេសអ្វីដែលសំខាន់គឺទិញមួយថែមអត់ទិញពីរដឹងឲ្យបានកាដូមួយហើយលក់ល្បាយអីវ៉ាន់តម្លៃថោកទៀតបងប្អូនជឿជាក់ចូលមកអីវ៉ាន់ខ្ញុំធានាជូនអីវ៉ាន់ល្អអីវ៉ាន់សុទ្ធអីវ៉ាន់ស៊ីនបងអីវ៉ាន់មិនល្អខ្ញុំអត់លក់ដាច់ខាតសម្រាប់អតិថិជនយើងហើយបងប្អូនដឹងមកទេឥឡូវនេះគឺមានជនឆោបោកច្រើនណាបងប្អូនឲ្យ live ហើយរូបស្រស់ស្អាតឆើតឆាយទៀតណាខ្ញុំឃើញគេប្រហោះណាមានងារស្រីម្នាក់អីគេលក់ហូបមួងចាមានបងស្រីបងស្រីដែលគាត់នៅស្រុកក្រៅនៅអូស្ត្រាលីនៅអាមេរិកអីក៏ទិញណាឃើញខ្ញុំចាំថាការមីនិតលក់ហោស៊ីមីនិតហោស៊ីលក់ហូបមួងងាប់ហើយបងនៅស្រុកក្រៅឆាតមកទិញហូហែផ្ញើឲ្យឡងចុះទឹកជូដៃចាខ្ញុំហោស៊ីខ្ញុំលក់តែអីវ៉ាន់នេះបងប្អូនខ្ញុំអត់លក់មុខអត់លក់មុខមាត់គេតយុអត់លក់គេឈ្មោះទេតែខ្ញុំឃើញមីអូននោះស្រស់ស្អាតក្មេងជ័យយាយពិថាប៊ូលិចប៊ូកើតឥឡូវនឹងគេបរោះពេញនឹងនោះចាអញ្ចឹងបានថាខ្ញុំប្រាប់បងប្អូនឯងសម័យនេះហើយហេតុអីនៅតែមានការគេហៅថាបោកប្រាស់តាមប្រព័ន្ធអនឡាញទៀតអត់យល់ទេនេះចាហេតុអីរោស៊ីមិនប្រកាន់ភាពស្មោះត្រង់ទៅហេតុអីរោស៊ីមិនប្រកាន់នៅអ្វីដែលគេហៅថាភាពទៀងត្រង់ទៅភាពទៀងត្រង់ថ្ងៃនេះគេអត់ទិញថ្ងៃស្អែកគេទិញថ្ងៃនេះគេទិញមួយថ្ងៃនេះគេអត់ទាន់ដឹងថ្ងៃក្រោយគេដឹងហើយចាសើកស្ដីបងចាសួស្ដីអូនផឹកឆ្នាំមួយសិនតោះ
បងប្អូនឃើញហ៎អាងអ៊ូអងអាងខ្លាវាបោកទេនៅមានទៀតនៅមានអត់យល់អត់យល់យកកបអត់ចាទេបងនៅមានទៀតយ៉ាហេនៅមានអ្នកបោកតាមអនឡាញទៀតខ្ញុំឃើញគេអូយសក់មិនទាន់អានស្គៀបសិតទេខ្ញុំឃើញគេបរោះចាំទិញហោប្រមួងខ្ញុំមកបងប្អូនខ្ញុំមួយខែទៀតចូលជុំហើយខ្ញុំប្រហែលជាត្រូវលក់អាហោប្រមួងអាចប៉ាក់អាចសអីដែរអញ្ចឹងណាបងប្អូនចង់ទិញចាំមើលខ្ញុំរៀបចំឲ្យជាងកាត់ថែមសោតហូលប្រមួងអីអើយបងឯងបងហ្នឹងហើយខ្ញុំប្រាប់ថាបងប្អូនខ្លះអីគេចង់បានថោកមានអាណាមកកាផ្លែ5ដាប់10រៀលអឺមកកាផ្លែ5ដាប់10រៀលបាយអើយម៉ែព្រះនេះគ្និតអើយគ្និតថ្ងៃហើយចេះជឿទេគេទៅថ្ងៃហើយអញ្ចឹងងំគ្នាចាញ់បោកគេគ្រប់គ្នាវាមិនដែរបងប្អូនអាចប៉ាក់ប្រមួងហូលខ្ញុំអ្នកដេអ្នកលក់ដែររួចដល់ទៅពេលឃើញគេដេញប្រហោះអីគេអាយប៉ាក់10រៀលអាប៉ាក់បើអាយមួយ10រៀលអានឹងទិញទៅវាខុសទេប្រហែលជាគេមិនបោកទេគេលក់ប្រម៉ូសិនពេលខ្លះដូចខ្ញុំនិយាយចឹងអីវ៉ាន់ខ្លះខ្ញុំលក់បានស៊ីអីវ៉ាន់ខ្លះខ្ញុំលក់ខាត1 2អីចឹងខ្ញុំលក់ខាតណាចេះដូចជាខ្សែដៃខ្សែកខ្សែជើងខ្សែអីខ្ញុំចឹងខ្ញុំសួរថាខ្ញុំណាលក់10រៀលកើតដល់បងប៉ុន្តែខ្ញុំលក់ឲ្យបងប្អូននៅក្នុងការឡាយប្រម៉ូសិនមាន1មាន2ខាតអានឹងខ្ញុំលក់ឲ្យផ្សេងបានអានឹងវាអូខេតែនេះលេខពុះលក់5 10 10ភាព50000 40000តែអញ្ចឹងតែខ្ញុំហាយច្រិនណិតហាយកូនប្រុសម៉ែហេឡូអូនស្រាក់ចេមអ្នកមួយមកអូនអើយអូននិយាយពីខាងគ្និតនេះឥឡូវនេះចង់ជំរាបបងប្អូនបន្តិចណាបើពាន់អនឡាញសូមកុំសូវបើជឿមិនណិតបានទេកុំជឿអ្នកដតៃនិយាយលេងស្អែកអីនិយាយមែនណានេះការពិតណាព្រោះខ្ញុំឃើញបងប្អូនចាលេងប្រហោះថាភា5 10ហូបមួងមកឈុតអុយលក់ណាបានបើខ្ញុំអ្នកលក់ដែរខ្ញុំអត់ដឹងហ្មត់ចាហើយអញ្ចឹងបងប្អូនប្រឈមនឹងការឲ្យគេបោកបងប្អូនមានឃើញទេឥឡូវខ្ញុំសួរនេះអុយដូចចង់នៅទៅឆ្នាំ6គ្រាប់ចង់ទៅនៅកំពង់កអត់និយាយចេញបោះឆ្លាក់ឡាក់នេះដាច់ឆ្លាប់ហឹងឡាយលក់លែងខានឡាយលក់ឲ្យបងប្អូនណាមនុស្សស្មោះត្រង់ល្អជានេះអត់មកមើលទេអត់ទៅញេចង់បានថោកថោកថោកគេបោកសមៃនិយាយដល់ខ្សលខ្សលសមបងប្អូនសមអើបងប្អូនគេបោកត្រូវហើយតម្លៃល្អតម្លៃសមរម្យវាសមគុណភាពសមនៅបានអត់ហ៊ានទិញទេសម័យនេះគ្មានអ្នកណាយកមកថោកឲ្យបងឯងទេហើយបើសិនឲ្យគេថោកហើយគេបោកហើយអឺអញដូចចង់ឆ្លាក់មកទេអូឆ្លាក់បងឆ្លាក់អីមកទៅហេហេអឺបោកចុះបោកឡើងឆ្លាក់នេះបងប្អូនខ្ញុំប្រាប់ហើយជួយ like មួយចាច់ like share មួយតើខ្ញុំលើកឲ្យមើលហ្មងចង់ឲ្យគេបោកអីហើយចង់ឲ្យមីនិតបោកអី slow ចុយទៅរួយរួយនេះចង់ឲ្យមីនិតបោកអត់បើចង់ឲ្យមីនិតបោកវាលុយឲ្យមីនិតមកតាមមើលបងឡាយយូរហើយអត់ទាន់ហ៊ានទិញព្រោះខ្ញុំធ្លាប់ចាញ់បោកគេមែនគេបោកថាផ្លាទីនទឹកទៀតតែកាលៃសោះអើកាលៃលៀងអត់កៅទេអូនផ្លាទីនទឹកទៀតគេលៀងគេអីគេបានអញ្ចឹងណាចា
ខ្ញុំប្រាប់សម្រាប់ខ្ញុំអតិជនខ្ញុំបើខ្ញុំថាកន្លែងគឺកន្លែងឯងបើខ្ញុំថាផ្លាទីនគឺផ្លាទីនឯងខ្ញុំរកស៊ីគឺខ្ញុំផ្ដោតទៅលើភាពស្មោះត្រង់ខ្ញុំប្រាប់ហើយប្រាប់ទៀតកុំពេញនិយមឲ្យគេបោកពេកលុយបាក់ហោណាលុយបាក់ហោណាច្បាស់ថានេះបើខ្ញុំប្រាប់ថាពាក់ទៅមួយជាតិច្បាស់តានេះខ្ញុំប្រាប់ថាអូនឯងពាក់អើលៀងអត់កៅទេយ៉ាអូនឯងត្រូវចាំផ្លាទីនទឹកទៀបអ្នកខ្លះគឺគេលក់កន្លែងផ្លាទីនទឹក3ធម្មតារបស់ខ្ញុំខ្ញុំចុះមាសខ្ញុំប្រាប់យេះហ្មងចាខ្ញុំទិញគេ200នៅតែចាញ់បោកអើយងាប់ហើយអត់នឹងហើយរតនាឈប់វិឲ្យទិញមីនិតតែ10រៀល20រៀលមិនទិញយកពាក់លេងទៅអូនហាអូនបាត់នេះកន្លែងឯនេះខ្សែកខ្សែដាច់អត់ជានអីគេនេះកន្លែងឯ30រៀលខ្ញុំទិញគេមកពាក់ស្មានតែខ្ញុំបងអើគ្មានអាណាគេមកលក់ឲ្យអូនឯងណែបើអូនឯងទិញ2 300អញ្ចឹងណែបងណែនាំឲ្យរបស់សុតរបស់ល្អអូ100ជាងឯងមែនទឹក3កៅក្បាលគ្រិតកាត់ក្បាលមីនិតចោលខ្ញុំប្រាប់170 130 140លក់វិញបានអានេះ150ណាសិតតែប្រភេទផ្លាទីនទឹកល្អល្អហ៎អឺ100ជាងមិនបាច់200ឯងអើចាំមិនទិញមកហួយមីនិតឡាយឡោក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 នេះចង់ឲ្យតបងប្អូនប្រជាជនខ្មែរបានល្អបានរបស់ល្អយកទៅពាក់យកទៅប្រើនេះលក់វិញខាតតែឈួលឯនេះអឺហើយខ្សែកឲ្យអូនបងលក់អត់ឲ្យតែ80រៀលឯលក់វិញខាត25រៀលបើមិនមែនផ្លាទីនណាខ្ញុំកោសក់ខ្ញុំកោទាំងហើយខ្ញុំងាប់ហើយខ្ញុំប្រាប់យកមកណែអូនតា70 80រៀលឬ90រៀលអូននេះបានទឹក3ប្រើបាទមែនទឹក3ខ្ញុំកោទាំងហើយខ្ញុំមានហាងច្បាស់លាស់ត្រឹមត្រូវអូនជួយមកហាងកបាលអូន80លក់25 80លក់ខាន25អឺណែអូនអត់ដល់2 300អូនតែបើចង់បាន2 300អាប៉ុណ្្នកដៃខ្ញុំមកដឹងឯងណាអានេះតែ100ជាងឯណែអូនទឹក3ពេញបើអត់បានទឹក3ពេញគឺផ្លែទេខ្ញុំហ៊ានស្បត់ហ្មងខ្ញុំប្រាប់ខ្ញុំរោស៊ីខ្ញុំតែចាក់ទៀងត្រង់ខ្ញុំរស់ស្អីចឹងខ្ញុំនិយាយថាអូនហើយអូនអ្នកទាំងអស់គ្នាចូលចិត្តណាស់អាគេបោកចូលចិត្តណាស់អាគេនិយាយលួងលោមណាស់អាពាកស្មោះត្រង់ដាក់បោកអស់ពីពូកំប៉ុងហើយនិយាយលះអស់ពីពូកំប៉ុងហើយស្មោះត្រង់ហេតុអីក៏មិនចេះយកទៅគិតទៅមីនីសដែលអខ្រក់មីនីសដែលអខ្រក់មែនតែស្មោះត្រង់ចាញ់អស់ពីបេះដូងចង់បានលុយអ្នកទាំងអស់គ្នាតើតែអ្នកទាំងអស់គ្នាបានរបស់ល្អរបស់ខ្ញុំដែរចង់បាន4 10 20រៀលយកទៅពាកហើយចោលអានោះអូខេតែបើតម្លៃ100 200អូនអើយណែ80រៀលឯងពាក់ប្រចាំថ្ងៃពាក់តជាតិចង់លក់វិញដកដាក់មកទីតាំងច្បាស់លាស់ត្រឹមត្រូវរួចក៏ខំម៉េះណាមុខមាត់គេតយួរហ่าខ្ញុំប្រាប់អ្នកខ្លះអូលោកអើយលោកចាអើអើអត់ឡងឃើញទេត្រាប់តែឃើញហ៎ណាងអូជួបហើយជួបហើយអូនហើយជួបហ្មងអញ្ចឹងបានថាជួបហើយជួបហើយអ្នកអើយអូនមនុស្សបងមនុស្សបងខ្ញុំទទួលស្គាល់ហ្មងមនុស្សខ្ញុំសំដែអក្រក់ខ្ញុំអត់ចេះនិយាយល្អហើយបើថាខ្ញុំប្រាប់ថាល្អគឺខ្ញុំអត់និយាយច្រើនទេសំបីតាញៀតសន្តានមិត្តភក្តិខ្ញុំបើខ្ញុំប្រាប់ថាមិត្តអើប្រើអានេះទៅល្អ
បើហ៊ានមិត្តលូកន្លែងនេះឬក៏ទាំងអស់ហ្នឹងអីវ៉ាន់ខ្ញុំវាមានល្អនេះអ្រក់មានតែប្រើបានប្រើមិនបាននិយាយត្រូវណាស់ចាអរគុណច្រើនអូនមានអឺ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 ប្រើបានមិនប្រើមិនបាននេះមិត្តអានេះកុំប្រើណាអានេះឯងប្រើអត់កើតទេព្រោះឯងត្រូវការពាក្យរងថ្ងៃអូខេហើយយកនេះខ្ញុំនិយាយតែប៉ុណ្្នឹងឯងបើមិនស្ដាប់ខ្ញុំចង់បានអាហ្នឹងខ្ញុំអត់ហាមទេយកចោះពាក្យបានតែពីខែផងខែផងចាំបងប្អូនមើល20រៀលសួរថា20រៀលហើយនឹង80រៀលវាខុសគ្នាអេ20រៀលនឹង80រៀលខុសគ្នាអេវាខុស20រៀលឡើង 5G 3 4 5G 80រៀលតាម 1G ជាងបងប្អូនទាំងអស់គ្នាទទួលស្គាល់ខ្លួនឯងជឿជាក់ណាស់ជឿជាក់ណាស់អាខ្លះខ្ញុំប្រាប់អ្នកខ្លាំងសិតតែដូចជាអាចនិយាយបានគេអ្នកមុខមាត់អ្នកអនឡាញដែរគេទិញនៅតែប៉ះជួបខ្ញុំសរសើរហ្មងយើងអ្នកលក់អនឡាញយើងដឹងហើយខ្ញុំរងថ្ងៃខ្ញុំប្រាប់មួយម៉ាត់យ៉ាងខ្លីខ្ញុំរស់ស៊ីតាមអនឡាញអញ្ចឹងខ្ញុំខ្លាចបំផុតគឺគេមានបញ្ហានៅក្នុងអនឡាញខ្ញុំខ្លាចបំផុតស្អុយឈ្មោះក្នុងអនឡាញខ្ញុំលក់អត់ចាញ់ទៀតទេខ្ញុំលក់អត់កើតទៀតទេចាអូនចង់សួរចាបើយកកង12ឈុតម៉ានកង12ឈុតបងយកទៅ55ឯអូន55ដុល្លារហ្វ្រីសេវាដឹកអនឡាញឲ្យកដូអនឡាញទៀតក្នុងថ្ងៃនេះហេង2ឈុត14កង55សួរថាបងអានឹងបានទឹកពេញទេខ្ញុំប្រាប់អូនតាមត្រង់អត់ទឹកពេញទេតែភ្នៅខ្ញុំនិយាយមួយម៉ាត់យ៉ាងខ្លីអូនឯងចង់មើលទេខ្ញុំឲ្យមើលភ្នៅខ្ញុំគេពាក់រហូតឥឡូវគេទិញមកអត់ទិញខ្សែកមួយខ្សែខ្សែដៃមួយខ្សែទៀតហើយអស់70រៀលអេ65ទេខ្ញុំឲ្យមើលខ្ញុំរកស៊ីខ្ញុំស្មោះត្រង់ខ្ញុំនិយាយពី1គឺ1 2គឺ2បងប្អូនកុំគិតថាអូឡាយ4 500 300 200ប្រាប់ឲ្យច្បាស់អីវ៉ាន់បើចង់បានអ្នកខ្ញុំគេកំងខ្ញុំអូនគេកំងខ្ញុំគេកំងខ្ញុំណាទឹក3នេះតាម180ទេចាជាមួយខ្ញុំឲ្យមើលតែ180ដុល្លារហូបបតង់មេអំបៅនេះបងប្អូនដែលស្រឡាញ់អាចកំងបានចាអូនឯងយកអានេះអូនចាំមើលណានេះហើយខ្ញុំថែមកដូឲ្យច្រើនគេអសប្បាយចិត្តទៀតអវ៉ាន់ខ្ញុំលក់គឺខ្ញុំលក់ខ្ញុំឲ្យគឺខ្ញុំឲ្យខ្ញុំថាអត់គឺអត់បងចានេះនេះឲ្យកដូច្រើនទៅគេអរំភើបទៀតហើយនេះអីវ៉ាន់នេះដែលគេកំងខ្ញុំអូននេះគេទិញកងហើយឯងគេទិញហើយឥឡូវគេកំងទៀតណាអូនណាចាំមើលនេះហើយគេអូនឯងដឹងថាកងដៃនៅគេពាក់ហ្នឹងណាអូនឯងដឹងកងដៃនៅគេពាក់ហ្នឹងណាគេទិញបងមិនខែហើយទេចាគេទិញយូរហើយឥឡូវគេមកទិញខ្សែកខ្សែដៃបងថែមទៀតអញ្ចឹងខ្ញុំបច្ចាក់ថាហើយខ្ញុំប្រាប់ហើយខ្ញុំថែមកដូឲ្យម៉យថែមកដូឲ្យនេះចែកថែមកឲ្យបងអូនច្រើនណាស់អរគុណច្រើនបងស្រីច្រើនទុកចិត្តខ្ញុំជឿជាក់បងប្អូនខ្លះអត់ទាន់ទុកចិត្តខ្ញុំទេមូលហេតុអីដែលអត់ទុកចិត្តខ្ញុំសួរថាមកពីខ្ញុំចូលចិត្តនិយាយត្រង់ឬយ៉ាងម៉េចបងប្អូនល្អៀសចិត្តល្អៀសកាយដោយសារតែទិញអីវ៉ាន់របស់ខ្ញុំថោកឬយ៉ាងម៉េចខ្ញុំចង់សួរបងប្អូនថាទិញអីវ៉ាន់ខ្ញុំថោកពេកបានមិនហ៊ានទិញឬយ៉ាងម៉េចចង់ឲ្យខ្ញុំលក់ថ្លៃចង់ឲ្យខ្ញុំធ្វើអ្នកមានមហាសេដ្ឋីចង់ឲ្យមានខ្ញុំមានឡានច្រើនឲ្យខ្ញុំមានផ្ទះធំទំនុំខ្ពស់មែនទេចង់ទេចង់ខ្ញុំកោភ្លាមចង់ខ្ញុំកោភ្លាមខ្ញុំលក់ឈុតមកតាម17រៀលទេមកឈុតនឹកណាស់អរគុណច្រើនអូន
ខ្ញុំលក់ឈុតមកតែ17លានទេប្រពន្ធប្រពន្ធណាណៃព្រើទៅហើយតនីឲ្យទៀតអ្នកខ្លះនៅអត់ហាអត់ហ៊ាននេះខ្លាចនេះមុខមីជួនឯប្របាក់កែព្រើអស់រាប់រយរាប់ពាន់នឹកឃើញស្ដាយលុយប្រជាជនខ្មែរស្ដាយលុយបងប្អូនខ្មែរខ្លាចបងប្អូនខ្មែរត្រូវគេបោកលក់ថោកមិនទិញចង់ឲ្យលក់ថ្លៃហ៎ចង់ឲ្យខ្ញុំបានផ្ទះធំនៅឆាប់ហ៎ភូមិមកគ្រឹះផ្ទះអីគេភូមិមកគ្រឹះឡានរាប់រ៉ានតាំងជួលុយតកោហ៎ហ៎ម៉ាមីលើកសាដៃមកឃេកូនចាំផ្លែតដោយសារអីចឹងខ្ញុំលក់ថោកខ្ញុំអត់ចំណេញខ្ញុំទូទាត់លាត់សាយឲ្យតែបុគ្គលិកស៊ីចុកបុកតាគ្រុំគ្រួសារខ្ញុំបានធូរស្បើយមកខ្ញុំអត់ចង់លោភលន់មានលើសពីសមត្ថភាពបោកគេយកតែចំណេញបោកគេយកតែលុយអត់ទេបងជីវិតខ្ញុំខ្ញុំសុខចិត្តអាក្រក់ដឹងអាក្រក់ល្អដឹងល្អខ្មៅដឹងខ្មៅសដឹងសខ្ញុំលក់ឲ្យ300 200 400លក់បានតាចំមូលហេតុអីមិនធ្វើទៅតែខ្ញុំមានចិត្តមានបេះដូងខ្ញុំគិតខ្ញុំគិតបងប្អូនប្រជាជនខ្មែរដូចគ្នាក្នុងនាមខ្ញុំជាខ្មែរដូចគ្នាក្នុងនាមខ្ញុំយកចិត្តគេមកដាក់ចិត្តខ្ញុំដូចគ្នាខ្ញុំទិញគេខុសខ្ញុំឈឺចាក់ប៉ុណ្ណាចុះបើគេទិញខ្ញុំខុសគេក៏ឈឺចាក់ដូចខ្ញុំដែរអានេះហើយដែលខ្ញុំមានមូលហេតុរបស់ខ្ញុំខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាមិនបាច់ថាអើយហេតុអីលក់ថោកអត់ហ៊ានទិញខ្ញុំអ្នកខ្លះអូអត់ហ៊ានទិញទេមនុស្សលក់ថោកអញខ្លាចទិញទៅគេថាអញទិញរបស់ថោកអូហូអ្នកឯងទិញរបស់ថ្លៃក៏មិនប្រកាសថាថ្លៃធ្នូដែរបានខ្លះខ្ញុំប្រាប់ថាបានរបស់ល្អយកប្រើហ៎3 400យកទៅប្រើទៅចោលសស្គូសកលៃសុទ្ធហ៎អាខ្លះចាំមែនខ្ញុំរងថ្ងៃរោស៊ីខ្ញុំហើយខ្ញុំលើកដៃ10រៀមដៃ10ប្រណមខ្ញុំរោស៊ីជន់បធូនីបើខ្ញុំមិនស្មោះត្រង់មិនឲ្យទៅប្រជាជនខ្មែរខ្ញុំដែលគាត់យកទៅបានរបស់ដែលគាត់អាចថានៅឃើញថាគាត់យកលុយមកទៅខ្ញុំណែអូន60000ក៏លុយគាត់ដែរគាត់តែជាក់ស្ដែងយកទៅពាក់មើលនេះពាក់តកូនអានេះបើទៅកម្មវិធីពាក់តកូនបើទៅកម្មវិធីពាក់តកូនចាខ្ញុំទិញរបស់បងណិតនំមើលនំចៃនំលៀបនំចៃហើយអរគុណអូនអរគុណ60000នំលៀបនំចៃអូនអានេះក៏កន្លែងដែរខ្ញុំបញ្ជាក់អាកន្លែងដឹងកន្លែងចាទឹក3ដឹងទឹក3 yes បន្តែគាត់ទឹក3ទឹក3ធម្មតាបានទឹកពេញទេនេះ80 100ជាងណាចាំបាច់អីបង100ជាងចង់បានទឹកល្អយើងប្រាប់ឯតាខ្ញុំប្រាប់ហើយគ្រាន់តែថាខ្ញុំចូលចិត្តអ្វីដែលខ្ញុំចូលចិត្តត្រង់ចាណែ60000នេះអានេះមានហុងស៊ុយយកទៅលៀបចៃលៀបចៃឃើញទេយកទៅលៀបចៃលៀបចៃសេរីសួស្ដីរស់ស៊ីមានបានអឺ60000ពាក់តកូនតចៅទៅកម្មវិធីឯងបើពាក់ទៅណែស្បាច់សាច់មាសរងទុនបងសាច់មាសរងទុនដូចមាសសុទ្ធចាហើយបាយមើលមើលនេះកន្លោះកុំក្មេងចាស់នេះតែញឲ្យប្តីពាក់ចូលកម្មវិធី MM 60000ខ្ញុំសល់3ខ្សែហ្នឹង60000បងនេះអានេះ40000នេះចាអានេះ40000នេះ10ដុល្លារ40000ហ្វ្រីដឹក40000ហ្វ្រីដឹកនេះកងឈុតលក់យ៉ាងម៉េចមកឈុត32 2ឈុត55មកឈុត32 2ឈុត55អានេះមកឈុត22 2ឈុត2ឈុត35លក់ឲ្យ2ឈុត35មកអញនេះលក់ឲ្យថោកតែម្ដង Yes បងប្អូនចង់បាន14កងអានេះ35ខ្ញុំលក់ឲ្យថោកបងប្អូនកុំគិតថាមានលក់ថោកម៉េះអត់ចង់ឆាប់មានពេកឆាប់មានពេកខ្លាចថ្ងៃក្រោយទៅកូនអត់បានមើលកូនធំ
ហើយខ្លាចអត់មានមុខមាត់កិត្តិយសទុកឲ្យកូនអត់ចង់មានលឿនទេអ្នកណាក៏ចង់មានដែរប៉ុន្តែមានតាមរបៀបនៃការមានរោស៊ីផ្សេងផ្សេងអាលបនេះយកមកធ្វើជាអ្នកមានណាអាលបលុគ្រឿងនេះយកមកធ្វើជាអ្នកមានណាខ្លាចខ្លាចអត់មានកិត្តិយសទុកឲ្យកូនតកូនតចៅយើងចាកងឈុតណា35អានេះ55អូចាចាណេះកងចិត្តពេជ្រអានេះអត់ទាន់លៀងទេណាមើលឲ្យទឹកបោះយើងផ្លាទីនអត់ទាន់លៀងអញ្ចឹងចាអឺអានេះយើងលៀងហើយឃើញទេបងប្អូនចាអញ្ចឹងយើងទុកកិត្តិយសឲ្យកូនយើងចាកងអឺខ្សែលើលើខ្សែដៃផងបងអូខេចាំផ្លែចាខាតឈ្នួលប៉ុន្មានបងអឺអានេះ55អត់ខាតឈ្នួលទេអូនទិញយកទៅប្រើមួយជាតិហ្មងទៅសម្លាំងសំណប់ចិត្តកុំចង់បានឈ្នួលចង់បានថ្លៃចង់បានថោកចង់បានល្មិចខ្ញុំឲ្យលក់ថោកគឺបងប្អូនស្ដាប់ខ្ញុំឲ្យតន់ចាសំណប់ចិត្តចង់បាន55ឈ្នួលអូនឯងថែមឲ្យបងអឺ80ទៀតមកអញ្ចឹងនៅពេលដល់ណៃលក់វិញយើងបានអញ្ចឹង80និង55ពោកចូលគ្នាទៅព្រោះដោយសារអីវ៉ាន់នេះខ្ញុំលក់នេះអូនឯងមើលតាំងតលឹងអឺ55ដុល្លារ14កងបើសម្លាញ់អូមកថា32កងអូខ្ញុំពិបាកបញ្យល់អូនទៀតអូនចេញមក4ចេះដឹង4វល់ហើយជិលនិយាយមួយអូនណាណប់ចិត្តទៅសុភ័ក្រសុភ័ក្រតាមមកជាតិទៀតអូនបងជិលនិយាយមួយអូនណាហត់សំណប់ចិត្តនិយាយជាមួយអ្នកចង់បានខ្សែដៃវិញតោះខ្សែដៃអូន20រៀល20រៀលអត់ខាតឈួលទេអូនយកទៅពាក់ចាអត់ខាតឈួលទេយកទៅពាក់តកូនយើង20រៀល22អត់ដែរលក់សោះ22អានេះ80000ហ្វ្រីដឹក80000ហ្វ្រីដឹកអានេះ85000តោះអញលក់ថោកទៅមើលអ្នកណាយកអត់អានេះ55000អញលក់មួយទេបានហើយតែមួយបានហើយលក់55000បងប្អូនណាយកអីដាក់នឹង55000សង្ស័យខកខកអានេះខកបេះដូង55000នេះមួយទេតា55000អ្នកណាយក55000ដាក់55000ព្រីសេវាដឹកបេះដូង55000អានេះ85000អានេះ80000គប់ណាអូខេដាក់ឲ្យលឿនដាក់ឲ្យលឿនអោះបើអ្នកណាចង់រួចឈ្នួលចាំផ្លែតអូនចាំលើកទឹក3ពេញទឹក3ធម្មតាខាត់ឈ្នួលអូនពាក់មួយជាតិពាក់រហូតពាក់តកដោម៉ូតបានលៀងបានឯដីបានដោម៉ូតបានលៀងបានឯដីបានអត់ខាត់ឈ្នួលទេយកទៅប៉ុណ្ណាគឺចំណេញប៉ុណ្ណឹងបាទអានេះ15អូន15 15ដុល្លារអូន15តោះ60000 60000ហ្វ្រីដឹក60000ហ្វ្រីដឹកអូនដាក់លេខ60000ហ្វ្រីដឹកសោកតោងសោកដឹងអូនឯងយកកដឹងដាក់60000កដឹងហ្វ្រីដឹកអូនឯងយកសោដាក់60000សោព្រីដឹកបាជាក់ជូនអត់រោស៊ីបោកប្រះអូននេះយកទៅប្រើអូនយកទៅហេងលៀបជ័យអ្វីដែលសំខាន់កុំខ្លាចណាអូនឥឡូវនេះគឺឃើញល្បីបោកណាសំបីតាប្រមួងហូលក៏បោកចុយម្រាយបោកហើយ Yes ហេតុអីលោកមុខមាត់ខ្ញុំរោស៊ីខ្ញុំខ្លាចណាបងប្អូនកុំភ័យកុំខ្លាចកុំភ័យ Yes សុភ័ក្រអូនកុំឆាតមកបងអីអូនណាសំឡប់ចិត្តព្រោះអូនអត់ត្រូវគ្នាទេវាមិនដែរម៉ែអើអាណាលេងលក់ឲ្យ55ខាត់ឈ្នួលហ្មងទេទៅអណិតណាចាបងណាប្រាប់ថាពាក់មកលៀបឥឡូវមែនទេប៉ុនមានប៉ុន្មានបាត់អីគេអូនសុភីអូនសុភីអូនអីគេអូន60000ហ្វ្រីដឹកកណ្ដឹងកថាអឺពួរប្រាំងយក60000ឯគេអូន60000យកមួយណាយកកណ្ដឹងឬក៏សោអូនមានតែ2ហ្នឹងឯណា60000យកកណ្ដឹងឬក៏សោអូនណា60000មួយ60000ហ្វ្រីដឹកអូន
យកទៅលៀបចៃស្រីសួស្ដីតានីជូនអូនលៀងបានឯដីបានដុំម៉ូតបានវិក័យប័ត្រក្រាស់ស្នាមជូនអូនត្រឹមត្រូវយកទៅអូនណានេះមានវិក័យប័ត្រជូនអូនវិក័យប័ត្រមកសន្លឹកខ្សែដៃមួយថងមាសមួយយកទៅដល់ពាក់យកលៀបយកចៃយកហេងយកទៅដល់ពាក់យកលៀបយកចៃយកហេងយកថងដាក់អំបិលយកដាក់ចូលក្នុងថងលុយដើម្បីលៀបចៃលុយចូលក្នុងកបោបលុយយើងអត់ចាញ់ទេហោស៊ីមានបានណាចតៃនេះអូនយកទៅលៀបចៃបងប្អូនអូនយកឆាទៅអូនយក60000ចា60080អឺអត់ត្រូវទេបងអ្នកតូចអ្នកដៃធំអត់ទេយកកណ្ដឹងអូខេអូនកណ្ដឹងចា60000យ៉ាលីនអត់ត្រូវទេអូន80គីឡូអត់ត្រូវទេខ្ញុំយកគីឡូតូចតូចទេអូនអឺបើអូនយកពី100000អូនយ៉ាលីនបងតឲ្យអូនបានព្រោះយកពីធ្វើ1 80គីឡូណាអូនណាយ៉ាលីននោះគាត់គីឡូធំណាស់មិនងាយត្រូវទេសំណប់ចិត្តអូនម៉ួយយូរឯតាអូនគីឡូធំអូនកំងទៅចាតោះអូខេនៅបតោងសោណាបតោងសោ60000